សែបាត់ដៃនោមសំណាងទាំង3មើលដឹងពីជោគវាសនារបស់អ្នកទៅថ្ងៃអនាគតការមើលបាត់ដៃគឺជាប្រភេទសិល្បៈបុរាណដែលមានតាំងពីរាប់រយជំនាន់មុនមកហើយមិនថាសាសនាណាទេគឺសិតតែមានក្បួនមើលបែបនេះការមើលបាត់ដៃអាចឲ្យយើងដឹងពីបុគ្គលិកលក្ខណៈរបស់បុគ្គលណាម្នាក់បានយ៉ាងពិតប្រាកដខ្សែបន្ទាត់គួរឲ្យកត់សម្គាល់បំផុតមួយដែលស្ថិតនៅខាងក្រោមគល់ម្រាមដៃនៃបាត់ដៃរបស់យើងត្រូវបានគេហៅថាបន្ទាត់បេះដូងឬហាតឡាញវាអាចបង្ហាញពីបុគ្គលិកលក្ខណៈរួមទាំងទំនាក់ទំនងនិងអនាគតរបស់យើងដូច្នេះចង់ដឹងថាតើខ្សែបន្ទាត់នៃបាត់ដៃទាំង3នោះមានលក្ខណៈយ៉ាងណាទៅសូមបន្តទស្សនាទាំងអស់គ្នាទី1ខ្សែបន្ទាត់លើបាត់ដៃខាងឆ្វេងពោះជាងខាងស្ដាំបើអ្នកមានខ្សែបន្ទាត់បាត់ដៃប្រភេទនេះមានន័យថាអ្នកគឺជាមនុស្សចេះការពារខ្លួននិងឯករាជ្យខ្លាំងមិនចាំបាច់ត្រូវការការស្រឡាញ់ពីអ្នកដទៃដើម្បីធ្វើឲ្យជីវិតខ្លួនឯងមានន័យឡើយអ្នកជាមនុស្សរីករាយក្នុងការប្រកួតប្រជែងហើយត្រៀមខ្លួនជាស្រេចដើម្បីទៀមទាយកអ្វីមួយដែលជារបស់អ្នកពេញច្បាប់អ្នកមិនមានបញ្ហាអ្វីឡើយក្នុងការដោះស្រាយនៅឧបសគ្គនៅលើផ្លូវដែលអ្នកកំពុងដើរទី2ខ្សែបន្ទាត់លើបាតដៃទាំង2មានកម្ពស់ស្មើគ្នាបើអ្នកមានខ្សែបន្ទាត់បាតដៃលក្ខណៈបែបនេះគឺមានន័យថាអ្នកជាមនុស្សដែលមិនចូលចិត្តការផ្លាស់ប្ដូរហើយជាឪពុកម្ដាយដ៏អស្ចារ្យអ្នកគឺជាមនុស្សទន់ភ្លន់និងមានហេតុផលសមរម្យហើយចេះយល់ទុក្ខធុរៈអ្នកដទៃនៅពេលដែលឱកាសរៀបការមកដល់អ្នកនឹងបានជួបមនុស្សដែលល្អនិងទទួលស្គាល់ពីមនុស្សគ្រប់រូបដែលអ្នកស្គាល់អ្នកជាមនុស្សដែលមានវិចារណញ្ញាណមានចរិតទន់ភ្លន់ហើយអ្នកយកចិត្តទុកដាក់ចំពោះគំនិតរបស់អ្នកដទៃទី3ខ្សែបន្ទាត់លើបាតដៃខាងស្ដាំពោះជាងខាងឆ្វេងបើអ្នកមានខ្សែបន្ទាត់បាត់ដៃបែបនេះមានន័យថាអ្នកគឺជាគូស្នេហ៍ដ៏ល្អម្នាក់និងមានប្រាជ្ញាឆ្លៀសវៃលើសពីអាយុរបស់អ្នកមិនតែប៉ុណ្ណោះអ្នកគឺជាមនុស្សចិត្តល្អអ្នកមិនខ្វល់ខ្វាយពីអ្វីដែលសង្គមគិតលើរូបអ្នកឡើយហើយអ្នកមាននិន្នាការក្នុងការរស់នៅដោយសេរីភាពតខ្លួនចូលចិត្តជីវិតបែបឯករាជ្យភាគច្រើននៃមនុស្សទាំងនេះច្រើនជាអ្នកដឹកនាំគេជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើខ្សែបាត់ដៃមួយណាជារបស់បងប្អូនសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីមតិរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា